ទង្វើទាំងនេះនឹងអាចបង្អាក់មិនឲ្យកូនរៀនចេះនិយាយប្រសិនជាអ្នកចង់ឲ្យកូនអ្នករៀនឆាប់ចេះនិយាយអ្នកគួរតែជៀសពីទង្វើទាំងឡាយខាងក្រោមនេះទៅមិនបង្អាក់ការរៀននិយាយរបស់កូនទី1នៅពេលដែលអ្នកនិយាយជាមួយកូនអ្នកមិនគួរប្រើពាក្យជាន់គ្នាព្រោះកូនអាចនឹងពិបាករៀនតាមនិងអ្នកគួរតែប្រើពាក្យសាមញ្ញធម្មតាដោយអ្នកនិយាយគ្នាទៅកូនងាយស្រួលរៀនតាមទី2នៅពេលដែលកូនបញ្ចេញសំឡេងខអ្នកមិនគួរនិយាយតាមកូននៅចំពោះមុខគេច្រើនដងនោះទេព្រោះអាចធ្វើឲ្យគេយល់ថាគេនិយាយត្រូវទី3នៅពេលដែលកូនចង្អល់អ្វីដែលគេចង់បានអ្នកមិនគួររត់យកឲ្យគេភ្លាមនោះទេព្រោះវាអាចធ្វើឲ្យគេមិនងាយចេះនិយាយនោះទេដោយគេគិតថាមិនចាំបាច់បញ្ចេញសំឡេងក៏អាចទទួលបានអ្វីដែលគេចង់បានដែរ